សួស្តីអ្នកយើងតទៀតតទៅនឹងយើងរៀនតទៅទៅនឹង link នេះបកជាភាសាខ្មែរមកដំណភ្ជាប់ណាអូខេអញ្ចឹងនៅក្នុងនេះយើងប្រើពីរបៀប link ជាមួយ link ទៅកាន់ page ផ្សេងហើយនឹង link ក្នុង page ខ្លួនឯងនិយាយចឹងអាចពិបាកយល់តទៅធ្វើហ្មងបានយល់ហើយនេះជា syntax របស់គ្នាមើលទៅ syntax វាគឺ a ប្រើ a take ហើយ href address ណាបើ attribute address អាហ្នឹងដើម្បីដាក់ link មកពីខាងក្រៅអាហ្នឹងមានថា link ណាមួយដូច link របស់ Facebook link អញ្ចឹងទៅមួយ link website ណាគេដែលយើងចង់ឲ្យ link ទៅកាន់ website ហ្នឹងយើងឲ្យយកមកដាក់ក៏ copy link ដាក់មក target អូខេ target នេះថាបើក new tab ឬមួយក៏មិនបាច់បើកអូខេហើយវាមានបិទមានបើកណា tag ហ្នឹងហើយ target នេះ review មានពីរណាមាន blank ហើយនឹង cell អូខេអានេះ A មកពាក្យ archer ណាយុទ្ធការទៅancher មិនស្រាបៀយុទ្ធការហ្នឹងអូខេឥឡូវយើងទៅបើកកូដរបស់យើងមកអូខេនេះជាប់តាំងពីយើងរៀន format meeting មកឥឡូវ formatting page គេលុបចោលអញ្ចឹងឥឡូវខ្ញុំ link វាមួយឥឡូវថាខ្ញុំដាក់ថា link ហើយsorry មិន link នេះ a take ហើយខ្ញុំដាក់ថា click me ឥឡូវដាក់ចេញវិញ go to business Cambodia ចុះ Cambodia website អូខេចឹងចុះអូខេ fresh ចឹងយើងបានប៉ុណ្ណឹងហើយខ្ញុំ break ធំតិចងាយស្រួលមើលអូខេចឹងយើងបានប៉ុណ្ណឹងហើយនេះកន្លែងនេះយើងត្រូវទៅយក link អី link របស់ business Cambodia ហ្នឹងមកណា link របស់ website business Cambodia ថាទីតាំងដែលយើងចង់ទៅ business Cambodia អូខេ why not secure អត់ដឹងរបស់គាត់វាហើយឡើងមកពី web browser ខ្ញុំក៏មិនដឹងអូខេយើង copy link ហ្នឹងមកនេះចុច control A មកឬមួយក៏ចុចលើវាតែប៉ុណ្ណឹងវា copy អត់បានចុច control A ចុច control C មកអូខេយើងយកមកផាសហើយនេះផាសមកអូខេចឹងមកហើយចឹងយើង refresh សិនហើយយើងចុចមកហើយអូខេចឹង load មកហើយមក Google Business Cambodia វាចង់បានផ្សេងក៏មិនចាំ Business Cambodia ចង់បានអីសបាយ new ទៅសបាយ new អូខេ copy ចឹងយើងយកមកផាសមកអូខេ fresh refresh នេះចុចមកជួយវា load មកសបាយ new ឃើញទេអរគ្នាហើយមួយទៀត attribute target អាហ្នឹងធ្វើអី target ហ្នឹងបកថាគោលដៅធ្វើអី target វាមានខ្ញុំប្រើតម្លៃតែ2ឯងមាន blank ហើយនឹងអីហើយនឹង cell ចឹង default វា cell ឯងណាឥឡូវយើងដាក់ target ណាឥឡូវយើង refresh មកវិញ back វាមកវិញឥឡូវយើង refresh ហើយយើងដាក់ target វាអី blank ប្រើ target blank ណាអូខេចឹងយើងឃើញមានអីខុសគ្នាចុចមកឃើញចេញ load មក new tab មកទៀតទេបើកាយយើងប្រើ cell មិនបាច់ដាក់ក៏បានទេវា default ហើយមានតែតម្លៃដើមវាគឺ cell ហើយអូខេ s អូខេ cell fresh ចឹងចុចទៅវាអត់ load មក new tab ចេះទេវាចេញតែរបស់វានៅក្នុងហ្នឹងតែឃើញឯងចេញក្នុងហ្នឹងតែមាន load មកថ្មីណាអានេះរបស់យើង load មកអូខេចឹងហ្នឹងតើតើនឹងការប្រើប្រាស់ target មួយទៀតតើតើនឹងគេហៅ link bookmark គេ link bookmark នេះដូចតែគ្នាប៉ុន្តែនេះយើងអត់ប្រើ target ទេតែយើងប្រើ attribute href ទេហើយយើងប្រើ property មួយទៀតមកជួយគេហៅថាអានេះ href ដែរហើយ property មួយទៀត id អានេះជា name របស់ id ហ្នឹង id នេះយើងរៀនច្រើននៅក្នុង css មកយើងនិយាយក្នុងនេះអាចពិបាកឥឡូវខ្ញុំដល់គ្នាមិនបាច់តង់ខ្វល់ទេឥឡូវខ្ញុំដាក់ p take ខ្ញុំទៅយក take មកសិន hello ram take យើងដាក់ id អូខេ copy ខ្ញុំផាសអូខេ press แล้วខ្ញុំដាក់ឲ្យច្រើនណាឃើញច្រើនអូខេនេះ copy ច្រើនអូខេចឹងច្រើនណាគេវា scroll ឥឡូវខាងក្រោមគេខ្ញុំដាក់ថា h1 ចុះ last ដាក់ថា sing shoe ចុះអូខេយើងចេះដាក់ទៅដាក់តេសតាហ្នឹងដាក់ sing shoe ចឹងចុះអូខេចឹងចេះ sing shoe ឡើយនេះចឹងដើម្បី link មកកាន់ចេះអាហ្នឹងគេប្រើចិត្តអរគ្នា link bookmark មានន័យថាគេមានឲ្យយើងចុចខាងលើនេះមកដូចចុចទំព័រទីមកដូចនេះចឹងនេះកូដនេះចុចទំព័រនេះមកវា load ទៅលើនេះលើគេចុចនេះមកវា load ទៅក្រោម load ចេះ load មកចឹងមាន section ណា
ដូចយើងអានេះវាឥឡូវខ្ញុំដាក់លើនេះជា section ទីម៉ាន section ទី3ចុះណាអូខេអាហ្នឹងជា p take ទីម៉ាន p take នេះហើយចុងក្រោយគេនេះខ្ញុំដាក់ថា section ទី3ចុះ h1 ខ្ញុំដាក់ថា section 3 ចឹងទៅ section 3 អូខេ fresh ជំរាបថាដំបូងយើងនៅ section ទី1ឯងអានេះយើងដាក់ថា section ទី1អូខេយើងដាក់ថា section ទី1អូខេខ្ញុំលុបចោលទៅអាដំបូងគេយើងដាក់ថាជា section ទី1ចុះអូខេ section h1 section 1 fresh អូខេចឹងឧទាហរណ៍ថាយើងនៅ section 1យើងចង់ទៅ section 3ហ្មងបើចាំអូសទេបើចាំអូសវាទៅ section ហ្នឹងហ្មងនេះយើងធ្វើចេះដល់គ្នាយើងធ្វើទី1គឺបង្កើត A មួយមកហើយដាក់ថាអីដាក់ឈ្មោះទៅថាអាហ្នឹងតំណាងឲ្យអីទៅណាគេថា go to ថា go to section 3ចំណុចត្រង់ក្រោយគេ section 3អូខេចេញ refresh មកជំរាបថាគាត់គេចុច link ហ្នឹងគឺវាមកដល់នេះហ្មងរហូតដល់នេះហ្មងមកចាំ scroll ទេអានេះយើងត scroll បានមកទៅអញ្ចឹងយើងត្រូវប្រើ extract មួយដាក់ឈ្មោះវាសិនមកដាក់ឈ្មោះណាធុងឈប់បើសញ្ញាធុងឈប់វាយឈ្មោះថា section 3ហាមដក clear ណា section 3ហាមដក clear ហើយហាមប្រើលេខពីមុខណាហាមដក clear វាយឲ្យជាប់គ្នាឈ្មោះហ្នឹងហើយដាក់ឈ្មោះអីឈ្មោះទៅអាហ្នឹងអត់បញ្ហាទេតែសំខាន់ទី1គឺហាមដក clear អត់មានដក clear ចេះណាអត់ទេដាក់ជាប់គ្នាហើយលេខអត់មានអាចដាក់លេខពីមុខទេចាប់ផ្ដើមទៅតួអក្សរបានហើយអត់មានប្រើសញ្ញាពិសេសទេណាអាសញ្ញាជាក់ពួកហ្នឹងអត់ឲ្យប្រើទេណាតែបើធុងជុកប្រើបានពីមុខណាប៉ុន្តែអត់ឲ្យយកមកប្រើលាយណាហើយមានដាក់ធុងជុកនៅទីនេះទៀតអត់ទេអត់ឲ្យប្រើបានទេអញ្ចឹងយើង copy អាហ្នឹង copy តំនេះបានហើយមិនយកធុងជុកទេអញ្ចឹងយើង copy ហើយយើងយកទៅដាក់នៅលើណាអា H ណាតំណាយើងចង់ទៅដល់នេះតំនេះយើងចង់ឲ្យមកដល់តំណឹងទៅអញ្ចឹងដាក់ក្នុងក៏បានដាក់ក្នុងនេះក៏បានដែរដូចគ្នាទេដោយសារវាហ្នឹងនៅ block section ទី3ហើយអញ្ចឹងយើងប្រើ attribute មួយថា ID ឲ្យផាសឈ្មោះហ្នឹងចូលមកអូខេអញ្ចឹង refresh មកយើងតេស្តមើលមកដល់ហើយអូខេអត់មាន scroll ណាខ្ញុំអត់ scroll អញ្ចឹងវាមកដល់ឃើញទេឥឡូវខ្ញុំទៅតេស្ត website មួយឥឡូវយក free code cap ខ្ញុំដូចជាធ្លាប់ឃើញ website មួយហ្នឹងគេមានអូខេចាំតិចខ្ញុំឆែកមើលសិន product landing page survey form ដូចជាហ្នឹងឯងចាំតិចអូខេហើយនេះឃើញទេដល់គ្នាឃើញទេបើចុច pressing វាមកដល់ like press ឃើញទេអូខេនេះបើចុច how it work ឥឡូវយើងមើលទៅនេះ like how it work ដល់នេះ like pressing ទៅទេដំបូងយើងចូល like ទីតាំង like នេះដល់ពេលយើងចុច like pressing វាមក like pressing អូខេដល់ចុច feature អាលើនេះវិញចេញមកលើនេះអូខេ feature អូខេ how it work នៅទីនេះអូខេគេហ្នឹងគេហៅថា link bookmark គេថា link ក្នុង page ខ្លួនឯងឲ្យវាទៅចំណុចណាមួយក្នុង page មួយទៀតដំបូងគេហ្នឹងមិននិយាយពីអី link ដែរប៉ុន្តែនឹង link ទៅកាន់ page ផ្សេងទេណា link ទៅកាន់ page ផ្សេងដូចយើងមានច្រើន page អញ្ចឹងហើយអា link ហ្នឹងពីច្រើនគេប្រើមួយទៀតចេះដល់គ្នា link នេះជាសបាយ new ចុះសបាយ new ចឹងអាម៉េចនេះមិនមែនថា link សម្រាប់ទៅ page គេណាមិនថាយើងមានទៅថតថា page របស់យើងវាមានច្រើនចេះនេះវាមានច្រើន content ចេះអានោះ super link ហើយណាចឹងគេបង្កើតជា HTML file មកផ្ទាំងនេះសម្រាប់ផ្ទុកអាពួកហ្នឹងណាចឹងយើងចុចទៅវា link ទៅកាន់អា link page របស់យើងហ្នឹងទៅឯងសារនេះវាគេមាន page ច្រើនមាន page ប្រភេទជីវិតសង្គមណាមាន page អីប្រភេទកីឡាចឹងទៅមកសកីឡាចឹងគេសរសេរជា HTML ផ្សេងគ្នាមកហើយគេ link ទៅកាន់ page ហ្នឹងយល់ទេអូខេ link ទៅកាន់ page ហ្នឹងឥឡូវយើងតេស្តទៅធ្វើហ្នឹងអូខេចឹងខ្ញុំ delete អានេះចោលយើង delete វាចោលអស់យើងទៅ create page ថ្មីមួយណាយើងទៅ create page ថ្មីយើងចាប់ផ្ដើមបង្កើតមក new file អូខេយើង save វាសិនទៅទុកក្នុងហ្នឹងចុះហើយខ្ញុំដាក់ថាnew page.html អូខេ new page.html តទៅទៀតយើងមិនតន់ខ្វល់នេះទេយើងធ្វើការលើនេះសិនយើងថាយើងដាក់ឲ្យចំណាំសិនណាចំណាំសង្កល់ថាហ្នឹងជា page របស់យើងដែលយើងបាន link HTML file អូខេអញ្ចឹងយើងដាក់ថាដាក់ថា new page អូខេ new page អញ្ចឹងទៅគេហ្នឹងយើងនឹងរៀនថា title ហ្នឹងខ្ញុំតន់អត់គ្នាខ្វល់ទេ
ហើយយើងដាក់ h1 មកថា hello to page page អី to page to new page ចឹង to new page អូខេ to new page អូខេយើងទៅបើកវាសិនបើកមើលវាហ្នឹងណា new page នេះអូខេចឹងវាចេញអានេះណាអូខេចឹងខ្ញុំចង់ឲ្យវា link ពីអា page របស់យើងនេះអា page ដើមរបស់យើងនេះ page ដើមរបស់យើងគ្រាន់ចុចទៅវា load មកនេះយើង refresh សិនយើងលុបអស់ហើយជួនដែរយើងចង់ឲ្យចុច link នេះមួយទៅវា link មក page របស់យើងនេះ new page នេះណាចឹងយើងធ្វើម៉េចយើងត្រូវធ្វើម៉េចយើងមកកាន់អាហ្នឹងហើយយើងបង្កើតមិនមកកាន់ new page ហ្នឹងណាអត់តែ new page ហ្នឹងអត់ធ្វើការយើងចង់ link ពីនេះទៅពី page index របស់យើងទៅចឹងយើងត្រូវហៅឈ្មោះវាត្រូវនេះវា load ឲ្យហ្មងហើយមានន័យថាឈ្មោះ file ហ្នឹងបងប្អូននេះ new page នេះណា copy ឈ្មោះ file ហ្នឹងឲ្យដូចបែបបិទណាអូខេដាក់មកអូខេហើយដាក់ថា go to new page ហើយខ្ញុំយក target វាអីយក blank ចុះឲ្យវាបើក page ថ្មី target blank អូខេឥឡូវយើងទៅតេស្តដល់គ្នាខ្ញុំបិទអានេះសិនបិទអា page របស់យើងសិនហើយយើង refresh អូខេ go to new page ឥឡូវយើងចុចមកវានឹង load មក tab ទៀតហើយឃើញទេ hello to new page ចឹងមានយើង link មក page របស់យើងចឹងយើងមានប្រហែល page 10 20 page ក៏ធ្វើបានដែរដាក់10 20 page ហើយ link វាចឹងមកណាអាហ្នឹងឯដែល menu យើងចេះឆ្ងល់ menu បាពេលគេចុចទៅមិនបានវា link ទៅណាអាហ្នឹងជាដំណើរការវាគឺវាធ្វើបែបហ្នឹងណាសបាយ new ហ្នឹងអូខេនេះពេលចុចទៅបច្ចេកវិទ្យាវា load ទៅណា load ទៅត្រង់ TC ចឹងទៅនេះចុចលើបច្ចេកវិទ្យានេះមកចេះអូខេអញ្ចឹងនៅលើកំសាន្តចេញសិតតែកំសាន្តចឹងទៅតាមប្រភេទហ្នឹងគេចែកជាប្រភេទចឹងហើយយើងគ្រាន់ link តាម page ហ្នឹងមក page យើងជាប្រភេទអីយើងសរសេរ content ជាអញ្ចឹងមកហើយ link វាមកណាអូខេ link ទៅ link មកតែប៉ុណ្្នឹងអូខេចឹងចប់ហើយតើតទៅនឹងHTML link ណាអត់ពិបាកយល់ទេរឿង HTML សំខាន់គឺពួក front end មិនសូវម៉ានខ្លាំងពួក back end រៀងវល់ដល់ពេលយើងចាប់ផ្ដើមផ្សារពួក back end ជាមួយ front end រៀងវល់មែនតើអូខេតែសំខាន់លើយើងតែចង់រៀនស្អីក៏គ្មានបញ្ហាណាអូខេ